បាទសួស្តីបងប្អូនអរនេះបាទខ្ញុំថតវីដេអូមួយខ្លីមួយបាទនេះបងប្អូនឃើញទេនេះបាទនេះម្រេចមីមុតបាទ brand ម្រេចមីមុតហើយនេះខ្ញុំធ្វើការវេចខ្ចប់ម្រេចមីមុតបាទអានេះអឺក្របនេះក្របហ៎ហើយអានេះមានម៉ត់តូចដែរម៉ត់តូចនេះគឺចំណុះអឺឈួលបាត់ហើយបងប្អូន តូចនេះគឺចំណុះមួយខាំកន្លះ150ក្រាមបាទហើយអាធំនេះគឺចំណុះ500ក្រាមបញ្ជាក់ធំនេះគឺមានអឺ500ក្រាមម៉ត់មាន500ក្រាមគ្រាប់ហើយមួយទៀត1000ក្រាមម៉ត់1000ក្រាមគ្រាប់អញ្ចឹងយើងមាន3សាយសាយទី1គឺ1000ក្រាមស្មើនឹង1គីឡូហើយសាយទី2គឺ500ក្រាមស្មើនឹងកន្លះគីឡូហើយសាយទី3ស្មើនឹង150ក្រាមស្មើនឹង1ខាំកន្លះហើយមានទាំងម៉ត់មានទាំងគ្រាប់ហើយបងប្អូនឃើញណា brand របស់ម្រេចមីមុត ឈួល គាត់តែកាន់គាត់តែកាន់អឺកញ្ចប់វានៅចិត្តយើងហ្នឹងគឺធំក្លិនឈួលហ្មងហើយកឹបមាត់ហើយណាបងប្អូននេះមិនមែនខ្ញុំអត់កឹបទេណាកឹបមាត់ហើយដេមាត់ទៀតអាកឹបអាកឹបនេះមកតង់ហើយយើងវាយ delay វាយ expire វានេះវាយហ្នឹងគឺអ៊ុតមាត់នឹងចិត្តតែម្ដងហើយវានៅតែឈួលមកទៀតគាត់តែកាន់មកចិត្តហ្នឹងគឺឈួលអញ្ចឹង ទៀតហើយបងប្អូនបាទអញ្ចឹងសូមជួយគ្រប់គ្រងខ្ញុំផងអឺម្រេចមីមុតម្រេចក្របម្រេចម៉ត់មាន3សាយសាយ1គីឡូ1000ក្រាមសាយកន្លះគីឡូ500ក្រាមនិងសាយមួយខាំកន្លះ150ក្រាមបាទអរគុណពីខ្ញុំភិរមសូមអរគុណសូមជម្រាបលាជួយទិញខ្ញុំផង